Bà xung group nâng châm riệp xua tờ đò bông ôn bà prê mật bà tiếng khăn nâng krau bật tê bà đã bàn cho mọc tạm đàn nâu vịt ô ni phong đáy bà khuyên bàn thọt trôn bà nâu bà mục bà sát ăn câu vật bà ní cứ chi pleu chôl bà khang lách bà nâu sát câu vật bà miền tiếng spin ăn đặt tức hay nâng spin bà thăm mô tăng bị đơm bà spin original phùng mạng ôn bà khuyên bàn thọt bà nâu khang mục bà sát ăn câu vật bà vì chùm ngày tới vùng mạng ôn bà nè nợ tam đồng pleu bà vì xa phùng phiết tới vùng mạng ôn bà xa phùng phiết bốc tới rong câu vật bà khuyên bà thọt bà bị khang lịch tới bà thọt đòi trôn vùng mạng ôn bàហើយខ្ញុំថតបាទកន្លែងសំខាន់នៅក្នុងខេត្តសៀមរាបបាទដើម្បីឲ្យពុកម៉ែបងប្អូនបាទទាំងក្នុងនិងក្រៅប្រទេសបានទស្សនាផងដែរបាទហើយនេះគឺព្រៃឈើស្អាតមែនទែនតែម្ដងបាទនេះគឺបាទផ្លូវចំបាទមុខប្រាសាទនគរវត្តតែម្ដងបាទបងប្អូនបាទហើយទឹកបាទមើលទៅឃើញស្រស់ស្អាតតែម្ដងបាទទឹកបងប្អូនបាទមើលទៅទឹកស្អាតណាស់បាទហើយថតនេះរឿងខ្ពស់ដែរបងប្អូនមិនទៀបទេបាទថតនេះបាទហើយកន្លែងនេះក៏ស្អាតដែរបាទនៅខាងលិចបាទប្រាសាទអង្គរវត្តហ្នឹងបាទគឺខាងឆ្វេងដៃមានបាទមានគេហៅថាបឡុងបងប្អូនបាទបឡុងបាទបងប្អូនចង់មកសៀមរាបអាចមកជិះបានបាទមិនថាបងប្អូនបាទនៅក្នុងនិងក្រៅប្រទេសអាចមកជិះបឡុងនេះបានបាទនៅខាងលិចប្រាសាទអង្គរវត្តបាទនេះគឺសួនច្បារបាទមុខបាទព្រះអង្គជ័យព្រះអង្គចោមឬក៏មុខបាទព្រះរាជដំណាក់បាទនៅកន្លែងបាទរង្វង់មូលបាទខេត្តសៀមរាបបាទអភិវឌ្ឍស្អាតមែនទែនតែម្ដងបានរៀបចំសួនច្បារក៏ដូចជាមានកន្លែងហាត់ប្រាណបាទស្អាតមែនទែនតែម្ដងបាទហើយខ្ញុំថតដ្រូនបាទពីខាងលើបាទបងប្អូនបាននេះគឺស្អាតតែម្ដងបាទស្អាតណាស់បាទបងប្អូនបាទថតពីលើបានដឹងថាទេសភាពស្អាតបាទមើលទៅគឺស្រស់ស្អាតបំប្រងតែម្ដងបងប្អូនបាទនេះគឺកន្លែងវងមូលបាទកន្លែងនេះផងដែរបាទបងប្អូនធ្លាប់ឃើញហើយបាទនៅចិត្តភូមិវប្បធម៌បងប្អូនបាទកន្លែងនេះគឺបាទកន្ត្រកវល់បាទធំមែនតែម្ដងបាទកន្លែងនេះបាទកន្ត្រកវល់បាទបងប្អូនបាទបើជិះទៅបារាយបងប្អូននឹងឃើញឯងបងប្អូនបាទនៅខាងឆ្វេងដៃបាទនៅគៀកនឹងភូមិវប្បធម៌នឹងបងប្អូនបាទនឹងឆ្វេងដៃបាទហើយនេះផងដែរបាទគឺខ្ញុំបានថតបាទពេលយប់បាទថតនៅពេលយប់បាទថតនៅផ្សារកដាលផ្សារចាស់យើងបងប្អូនផ្សារចាស់បាទកំពុងតែចាប់ផ្ដើមថតបាទចាប់យកបាទកន្លែងបាទ Pub Street បាទនៅកណ្ដាលខេត្តតែម្ដងមកកន្លែងដែលសប្បាយតែម្ដងបាទបងប្អូនបាទនេះបាទនេះគឺផ្លាកបាទ Pub Street បើសិនជាយើងចូលពីខាងលិចទៅបងប្អូនបាទនេះបាទចូលទៅបាទមានភ្លើងពណ៌បាទមានកន្លែងបាទលក់ស៊ូវនីជាច្រើនបាទបងប្អូនបាទហើយមានកន្លែងគឺលក់ហូបអីមានកន្លែងបាទគេរាំលេងបាទមានលក្ខណៈជាផាប់បាទជារាំងកសាលជាអីច្រើនណាបងប្អូនបាទហើយមានជនជាតិបាទយប់ឡើងគឺមកដើរពេញបាទពេញ Pub Street នឹងឯងបាទគាត់ដើរអ្នកខ្លះក៏ដើរទិញអីវ៉ាន់អ្នកខ្លះក៏ហូបអីបាទអ្នកខ្លះក៏អង្គុយនៅរាំងកសាលជាន់លើអ្នកខ្លះក៏នៅខាងក្រោមអ្នកខ្លះក៏មានកូនក្លឹបទួយអីចឹងទៅបងប្អូនបាទមានជនជាតិច្រើនមែនតើហើយគាត់ហូបវិយាផងបាទគាត់អង្គុយលេងគាត់មើលមនុស្សមើលភ្លើងពណ៌មើលអីគឺទៅសប្បាយមែនតើបាទនៅកន្លែង Pub Street នេះបាទហើយពុកម៉ែបងប្អូនបាទដែលនៅក្នុងស្រុកខ្មែរភាគច្រើនគឺគាត់បាទគឺបងប្អូនធ្លាប់ស្គាល់ហើយបងប្អូនបាទហើយបងប្អូនដែលគាត់មកលេងបាទពីបណ្ដាខេត្តគាត់មកលេងនៅក្នុងខេត្តសៀមរាបភាគច្រើនគាត់តែងតែមកចូលឆ្នាំឬក៏ចូលឆ្នាំសកលបាទគាត់តែងតែ booking បាទនៅផ្ទះសំណាក់អូតែលមុនហើយគាត់តែងតែចង់រកបាទផ្ទះសំណាក់
ណាដែលនៅក្បែរ pub street បាទងាយស្រួលនៅពេលដែលគាត់យប់ឡើងបាទគាត់ចេញតាពីផ្ទះសំណាក់មកគាត់ដើរមកគឺដល់ pub street តែម្ដងពុកម៉ែបងប្អូនបាទវីដេអូនៅអត់ទាន់ចប់ទេពុកម៉ែបងប្អូនបាទនៅខ្ញុំថតបាទពេលរាត្រីបាទនៅតាមដងផ្លូវបាទមើលភ្លើងពណ៌ដើម្បីឲ្យបងប្អូនបាទមើលពេលយប់ឡើងបាទឃើញស្អាតមែនតើតែម្ដងបាទទៅពេលដែលថតដ្រូនពេលយប់ចេះទៅបានដឹងថាបាទស្អាតមែនតើពុកម៉ែបងប្អូនបាទនេះគឺជាទស្សនវិជ្ជាបាទនៅពេលរាត្រីបាទនៅតាមដងផ្លូវ60ម៉ែត្រពុកម៉ែបងប្អូនបាទនេះបាទឃើញបាទភ្លើងពណ៌ស្រស់ស្អាតមែនតើក៏ដូចជាបាទមានដើមឈើសួនច្បារបាទនៅអមសងខាងផ្លូវបាទហើយវីដេអូបាទអត់ទាន់ចប់ទេពុកម៉ែបងប្អូនបាទនៅមានបន្តទៀតអញ្ចឹងកុំតន់តាណាបាទនេះគឺបាទទស្សនវិជ្ជាបាទនៅផ្លូវ60ម៉ែត្របាទនេះគឺបាទខ្ញុំថតនៅផ្លូវកដាលពុកម៉ែបងប្អូនបាទផ្លូវកដាលនេះគឺគេមានលក់ដូចជាខោអាវស្បែកជើងបាទសម្លៀកបំពាក់កាបូបខ្សែក្រវ៉ាត់បាទហើយក៏មានលក់បាទរបស់ញ៉ាំជាច្រើនបាទហើយខាងស្ដាំដៃនោះគឺកន្លែងបាទឡានបុកគ្នាបាទកន្លែងកូនក្មេងលេងពុកម៉ែបងប្អូនបាទនេះបាទហើយកន្លែងនេះផងដែរបាទគឺខ្ញុំថតបាទនៅកន្លែងបាទព្រះអង្គជ័យព្រះអង្គចោមបាទពុកម៉ែបងប្អូនបាទសួនបាទមុខព្រះអង្គជ័យព្រះអង្គចោមបាទគឺមានភ្លើងពណ៌ស្រស់ស្អាតតែម្ដងបាទសួនច្បារបាទនៅបាទខាងមុខបាទរាជដំណាក់បាទខេត្តសៀមរាបយើងពុកម៉ែបងប្អូនបាទគឺភ្លើងពណ៌ភ្លើតបាទស្អាតមែនតើតែម្ដងបាទនេះថតនៅពេលយប់ពុកម៉ែបងប្អូនបាទស្រស់ស្អាតណាស់ពុកម៉ែបងប្អូនបាទនៅបាទសួនបាទខាងជើងបាទព្រះរាជដំណាក់បាទនៅខាងមុខបាទព្រះអង្គជ័យព្រះចោមផងដែរបាទខ្ញុំបាទក៏សូមអរគុណដល់ពុកម៉ែបងប្អូនមកចំណាយពេលវេលាមានតម្លៃផងដែរបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាផងដែរ